សូមអនុមោទនាអនុមោទនាការតំណាងកថាទានរបស់ព្រះរាជាជាតិរបស់សម្មាចារ្យមែនទែនសូមអនុមោទនាក្តៅក៏ក្តៅរត់ក៏រត់សប្បាយក៏សប្បាយដែរព្រះអនុមោទនា